Mitsubishi ក្រុមលក់រថយន្ត Outlander សាក់ភ្លើងនៅថៃក្នុងឆ្នាំ2021ក្រុមហ៊ុន Mitsubishi Motors Thailand ក្រុមចាប់ផ្ដើមលក់រថយន្ត Outlander ប្រភេទ Plug-in Hybrid ដែលដំឡើងនៅក្នុងប្រទេសថៃនៅក្នុងខែមករាឆ្នាំ2021ខាងមុខនេះរថយន្ត Mitsubishi Outlanderប្រើប្រាស់ម៉ាស៊ីន Plug-in Hybrid គឺជាផ្នែកមួយនៃគម្រោង EV របស់រដ្ឋាភិបាលថៃក្រុមហ៊ុន Mitsubishi ក៏បានស្នើសុំលក់រថយន្តចំនួន2ប្រភេទគឺរថយន្ត Plug-in Hybrid និងរថយន្តអគ្គិសនីសុទ្ធនាយកក្រុមហ៊ុនខាងលើលោក Morikazu Choki ក៏បានឲ្យដឹងថាទីផ្សារប្រទេសថៃអាចល្អសម្រាប់រថយន្ត Outlander ប្រើប្រាស់ម៉ាស៊ីន Plug-in Hybrid ព្រោះតែស្ថានីយ៍សាកភ្លើងនឹងមិនទាន់មានដំណើរនៅទូទាំងប្រទេសនៅឡើយនោះទេ